អ្នកមធុរតនតយស័កសូមអ្នកមស្ការថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតគឺព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1ដោយសេចក្តីគោរពសពសពកាលទាំងពួងសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីជ្រះថ្លាសូមធ្វើសេចក្តីរាប់អានដល់ញាតិញោមពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ដោយមេត្រីប្រធានបទថ្ងៃនេះគឺសម្ដែងបន្តអំពីសមាធិនៅក្នុងវគ្គមុនសាធុសប្បុរសទាំងឡាយបានស្ដាប់រួចមកហើយនៅពាក្យថាសមាធិសមាធិគឺជាផលនៃកិច្ចបដិបត្តិព្រះកម្មដ្ឋានសមាធិគឺជាលទ្ធផលនៃកិច្ចបដិបត្តិព្រះកម្មដ្ឋានសេចក្តីនោះគឺថាកាលព្រះយោគាវចរអង្គនោះបានចម្រើនសមថកម្មដ្ឋានក្តីបានចម្រើនវិបស្សនាកម្មដ្ឋានក្តីបានចម្រើនសតបដ្ឋាន4ក្តីអស់កាលគួរក្នុងមួយរយៈពេលគឺចិត្តនោះក៏បានពាល់ត្រូវសភាវៈធរតាមលំដាប់នៃការចម្រើនរហូតដល់បានពាល់ត្រូវសមាធិប្រយោគាវចរអ្នកបដិបត្តិធរត្រូវស្គាល់ឲ្យបានច្បាស់នៅសភាវៈលក្ខណៈចិត្តរបស់ខ្លួនថាតើបានពាល់ត្រូវសមាធិដោយកិច្ចបរិបត្តិនេះហើយឬនៅដើម្បីជៀសវាងការយល់ច្រឡំនៅសភាវៈធរនៅពេលដែលចិត្តបានពាល់ត្រូវសមាធិគឺព្រះយោគាវចរត្រូវតែសិក្សាឲ្យបានច្បាស់យ៉ាងដូច្នេះថាចិត្តណាមានសមាធិចិត្តនោះមិនរាយមាយទេចិត្តណាមានសមាធិចិត្តនោះមិនអណ្ដែតអណ្ដូងទេចិត្តណាមានសមាធិចិត្តនោះមិនញាប់ញ័រទេចិត្តណាមានសមាធិចិត្តនោះតែងតែតាំងមាំនឹងនួរស្ងប់រងាប់ហើយមានសេចក្តីសុខក្នុងបច្ចុប្បន្នសូមសិក្សាជាបន្ថែមទៀតថាសមាធិគឺជាផាសុវិហេរធរដែលផាសុវិហេរធរមានន័យថាគឺជាធរ
សម្រាប់គង់នៅជាសុខក្នុងបច្ចុប្បន្នព្រះអរិយបុគ្គលទាំងឡាយព្រះអរហន្តទាំងឡាយព្រះបច្ចេកពុទ្ធគ្រប់ព្រះអង្គនិងព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គលោកគង់នៅជាសុខក្នុងបច្ចុប្បន្នដោយផាសវិហារធម៌ទាំងនេះសាធុសប្បុរសទាំងឡាយពិតជាបានយល់ច្បាស់ហើយថាសមាធិចិត្តគឺពិតណាស់វាកើតមកពីការចម្រើនព្រះកម្មដ្ឋានគឺមិនមែននៅសុខសុខស្រាប់តែមានសមាធិចិត្តកើតឡើងនោះឡើយឬក៏គ្រាន់តែអុជទៀនអុជធូបបន់ស្រន់ហើយក៏ស្រាប់តែមានសមាធិចិត្តកើតឡើងយ៉ាងដូច្នេះក៏ទេដែរយើងបានសិក្សាហើយថានិយាយអំពីសមាធិគឺនិយាយអំពីចិត្តជាកុសលចិត្តមានពន្លឺចិត្តតម្កល់នឹងក្នុងអារម្មណ៍តែមួយចិត្តតាំងមាំមានចិត្តមានអារម្មណ៍មូលតែមួយចិត្តស្ងប់រម្ងាប់គ្របសង្កត់និវរណធម៌5ដែលនិវរណធម៌5មានន័យថាធម៌ជាគ្រឿងរារាំងមិនឲ្យសម្រេចប្រយោជន៍បើដូច្នេះតើសមាធិមានប៉ុន្មានប្រភេទហើយជាអ្វីខ្លះទៅខ្ញុំសូមលើកយកសមាធិដែលមាន3ប្រភេទមកសិក្សាចុះគឺសម្មាសមាធិ1មជ្ឈាសមាធិ1និងលោកុត្តរសមាធិ1ពេលនេះសូមរួមគ្នាសិក្សាអំពីសម្មាសមាធិជាមុនសិនចំណែកឯសម្មាសមាធិជាសម្មាបដិបទានិងសម្មាសមាធិជាមជ្ឈាបដិបទានឹងមានបន្តសិក្សានៅពេលក្រោយទៀតសម្មាសមាធិប្រែថាជាសមាធិត្រូវដែលគឺជាសមាធិចិត្តសម្រាប់ធ្វើជាបាតគ្រឹះរបស់វិបស្សនាបញ្ញាវិបស្សនាញាណដែលជាសមាធិចិត្តរបស់អ្នកមានសិលបានរក្សារួចមកដោយល្អបរិសុទ្ធយើងក៏អាចនិយាយបានថាសម្មាសមាធិគឺជាសមាធិចិត្តដែលព្រះយោគាវចរបដិបត្តិបានត្រឹមត្រូវនិងជាបច្ច័យដល់ការបានសម្រេចខនិកសមាធិ1ឧបចារសមាធិ1និងអបនាសមាធិ1ខនិកសមាធិគឺជាសមាធិចិត្តដែលមានការស្ងប់រម្ងាប់ដោយខណៈខណៈខ្លីខ្លីជារបស់ព្រះយោគាវចរជាវិបស្សនាយានិកមានអធ្យាស្រ័យនិងឧបនិស្ស័យចម្រើនវិបស្សនាកម្មដ្ឋានឬចម្រើនសតបដ្ឋាន4ធ្វើជាយានសម្រាប់ឆ្លងទៅកាន់ត្រៃនីយគឺព្រះនិព្វាន
ខនិកសមាធិចិត្តនេះលោកហៅជាភាសាបាលីថាតតង្គបហានខនិកសមាធិនេះរកឃើញមាននៅក្នុងចិត្តព្រះយោគាវចរជាអ្នកសិក្សានិងស្ដាប់ព្រះធម៌ដូចជាអ្នកសិក្សាព្រះវិន័យអ្នកសិក្សាព្រះសូត្រអ្នកសិក្សាព្រះអភិធម្មឬជាធម្មកថាអ្នកសំដែងធម៌ជាអ្នកបង្រៀនធម៌ជាដើមហើយក៏រកឃើញមាននៅក្នុងចិត្តព្រះយោគាវចរអ្នកបរិបត្តិវិបស្សនាក្នុងអារម្មណ៍ទាំង73ដូចជាប្រយោគាវចរពិចារណាខណ្ឌ5ធាត18អយតនៈ12ឥន្ទ្រីយ22អរិយសច្ចៈធម៌4និងបដិចសមុប្បាទ12កងហើយក៏រកឃើញមាននៅក្នុងចិត្តរបស់ប្រយោគាវចរអ្នកបរិបត្តិវិបស្សនាដោយពិចារណាក្នុងត្រៃលក្ខធម៌គឺពិចារណាអនិច្ចំទុក្ខំអនត្តាធ្វើជាយានឆ្ពោះទៅកាន់ត្រៃនីយគឺព្រះនិព្វាននិងក៏រកឃើញច្បាស់នៅជាមួយព្រះយោគាវចរជាអ្នកបដិបត្តិសតបដ្ឋាន4ផងដែរឧបចារសមាធិគឺជាសមាធិចិត្តដែលមានការស្ងប់រម្ងាប់មួយស្របក់មួយស្របក់មួយគ្រាមួយគ្រាជាហេតុចិត្តបានសម្រេចអប្បនាឈានឧបចារសមាធិមានសេចក្តីប្រៀបធៀបមកលោកទុកដូចជាកូនក្មេងដែលទើបនឹងរៀនដើរតតេះតតាស់ដើរដួលដើរដួលម្ដងដើរបានម្ដងដើរមិនបានឧបចារសមាធិគឺជាយានរបស់សមថយានិកប្រើសម្រាប់ឆ្លងទៅកាន់ត្រើយនីយគឺព្រះនិព្វានឧបចារសមាធិចិត្តនេះលោកហៅជាភាសាបាលីថាវិខម្ភនបហានឧបចារសមាធិចិត្តនេះរកឃើញមាននៅក្នុងចិត្តរបស់ប្រយោគាវចរអ្នកចម្រើនសមថកម្មដ្ឋាន40អារម្មណ៍និងសតបដ្ឋាន4នៅក្នុងសមថកម្មដ្ឋាន40អារម្មណ៍កម្មដ្ឋានខ្លះសម្រាប់បានត្រឹមតែជាឧបចារសមាធិនេះនឹងឯងហើយកម្មដ្ឋានខ្លះទៀតបានសម្រេចដល់ឧបចារសមាធិផងនិងបានសម្រេចដល់អបនាសមាធិផងចំពោះព្រះកម្មដ្ឋានដែលបានសម្រេចដល់ត្រឹមតែជាឧបចារសមាធិនោះគឺមានចំនួន10អារម្មណ៍ដូចជាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិចាគានុសតិទេវានុសតិឧបសមានុសតិមរណានុសតិ
អាហារេបដិគោលសញ្ញានិងចតុធាតុវវដ្ឋានសញ្ញាអបនាសមាធិគឺជាសមាធិចិត្តដែលបានសម្រេចឈានរួចហើយមានចិត្តស្ទាត់ជំនាញក្នុងឈានសមាបត្តិរួចហើយមានចិត្តស្ទាត់ជំនាញក្នុងវគ្គសីទាំង5រួចហើយដែលប្រៀបដូចជាមនុស្សធំពេញវ័យចេះដើរចេះរត់ចេះធ្វើការបានសម្រេចច្រើនប្រការតាមសេចក្តីត្រូវការអបនាសមាធិចិត្តនេះលោកហៅជាភាសាបាលីថាវិខម្ភនបហានយ៉ាងណាមិញប្រយោគគេវចរអ្នកបានសម្រេចអបនាឈានអាចបង្អោនទៅចម្រើនអាការៈ14នៃអភិញ្ញាបានប្រសិនបើលោកនៅមានសេចក្តីប្រាថ្នាក្នុងការចម្រើនដើម្បីបានរិទ្ធិអភិញ្ញាមហាកេតចិត្តនេះគឺនឹងនាំទៅបដិសន្ធិក្នុងព្រហ្មលោកក្រោយពេលចុតតិចិត្តបានចូលមកដល់ឈានប្រែថាការសម្លឹងដែលមាន8ថ្នាក់គឺរូបឈាន4និងអរូបឈាន4ឈានមិនមែនជាអភិញ្ញានោះទេមានឈានមិនប្រកាសថាមានអភិញ្ញានោះទេមានឈាននឹងជាបច្ច័យដល់ការមានអភិញ្ញាដែលអភិញ្ញាគឺសំដៅដល់ឫទ្ធានុភាពឬថាភាពជាអ្នកមានឫទ្ធដែលអាចសំដែងឫទ្ធបានច្រើនឬតិចទៅតាមឧបនិស្ស័យដែលធ្លាប់បានសន្សំទុកមកប្រយោគេវចរដែលមានឈានតលតែបន្តទៅចម្រើនអាការៈ14នៃអភិញ្ញាឲ្យបានយ៉ាងស្ទាត់ជំនាញថែមទៀតទើបជាបច្ច័យដល់ការមានអភិញ្ញាទៅបានបើដូច្នេះសូមកុំយល់ច្រឡំថាអ្នកមានឈានសុទ្ធតែមានអភិញ្ញាអ្នកមានឈានមានអភិញ្ញាក៏មានអ្នកមានឈានហើយគ្មានអភិញ្ញាក៏មានអ្នកមានឈាននៅជាបុថុជនក៏មានអ្នកមានឈានបានជាព្រះអរិយបុគ្គលក៏មានបច្ចុប្បន្ននេះលោកអាចារ្យដែលមានឫទ្ធិអភិញ្ញាគឺពុំមានច្រើនទេហើយបើមានវិញគឺឃើញមានត្រឹមតែ3ប្រភេទគឺមានភ្នែកជាទិព្វនោះមួយមានត្រចៀកជាទិព្វនោះមួយនិងអាចដឹងវិរៈចិត្តរបស់មនុស្សនឹងទេវតាច្រើនគ្នាបានព្រះកម្មដ្ឋានដែលមានអំណាចនាំឲ្យបានសម្រេចដល់ឧបចារសមាធិផងនិងអបនាសមាធិផងមាន30អារម្មណ៍ដូចជាកាយកតាសតិ1អានាបាណសតិ1អសុបកម្មដ្ឋាន10កសិណិមិត10ព្រមមគ្គវិហារធម៌4និងអរូបឈាន4ចំណែកឯសតបដ្ឋាន4គឺជាកម្មដ្ឋានរួមគ្នាតែមួយជាផ្លូវមូលតែមួយរវាងសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានសតបដ្ឋាន4មានផ្នែកខ្លះចម្រើនបានតាមវិធីរបស់សមថកម្មដ្ឋាន
និងផ្នែកខ្លះទៀតចម្រើនបានតាមវិធីរបស់វិបស្សនាកម្មដ្ឋានស្រេចហើយលើឧបនិស្ស័យនិងអធ្យាស្រ័យចូលចិត្តនិងភាពឆ្លាតឆ្លៀសស្ទាត់ជំនាញរបស់ព្រះយោគាវចរអង្គនោះប៉ុន្តែគោលការណ៍ជារួមនៅក្នុងដំណើរផ្លូវទៅកាន់ត្រើយនីយគឺព្រះនិព្វានគឺត្រូវតែសិលជាបច្ច័យដល់សមាធិឬពេលខ្លះសមាធិជាបច្ច័យដល់សិលនិងមានវិបស្សនាបញ្ញាគឺវិបស្សនាញាណជាខាងចុងដើម្បីចាក់ធ្លុះសច្ចធម៌រហូតមានមគ្គផលព្រះនិព្វានជាទីបំផុតទៅបានសម្រាប់ថ្ងៃនេះប៉ុណ្ណឹងសិនចុះសូមសាធុសប្បុរសទាំងឡាយទទួលបាននូវសេចក្តីសុខគ្រប់ប្រការក្នុងបច្ចុប្បន្នសូមមានចិត្តបង្អោនចុះទៅកាន់ព្រះនិព្វានគ្រប់គ្រប់គ្នាកុំបីអខានឡើយសូមអនុមោទនា